អរលោកអ្នកនាងជាទីគោរពនៅថ្ងៃសុក្រទី3ខែមីនាឆ្នាំ2023អយ្យការអមសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសអំពីសារក្រមប្តឹងទីតូលោកកឹមសុខាអតីតប្រធាននៃអតីតគណៈបកសង្គ្រោះជាតិចំនួន27ឆ្នាំព្រមទាំងដកហូតសិទ្ធិឆោឈ្មោះគេបោះឆ្នោតនិងដកហូតសិទ្ធិធ្វើនយោបាយប៉ុន្តែអនុញ្ញាតឲ្យនៅផ្ទះមិនឲ្យតាក់ទងមនុស្សគ្រប់រូបលើកលែងតែក្រុមគ្រួសារអយ្យការសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី3ខែមីនាឆ្នាំ2023បានចេញប្រកាសអំពីសារក្រមផ្ដំទីតូលោកកឹមសុខាអតីតប្រធាននៃអតីតគណៈបកសង្គ្រោះជាតិចំនួន27ឆ្នាំនៅក្នុងសំណុំរឿងសន្តិតិភាពជាមួយនឹងបរទេសព្រមទាំងដកជាស្ថាពរនៅសិទ្ធិបោះឆ្នោតសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតនិងសិទ្ធិធ្វើសកម្មភាពនយោបាយផ្សេងទៀតតាមបញ្ញត្តិមាត្រា405នៃក្រមប្រ მო ទ័នក្រៅពីនោះតុលាការបានដាក់ជន់ជាប់ចោតឲ្យស្ថិតនៅក្រៅវិធានការត្រួតពិនិត្យតាមផ្លូវការមិនត្រូវចាក់ចេញពីបរិវេណនៃលំនៅឋានមិនត្រូវឲ្យជួបបុគ្គលណាម្នាក់ទាំងសញ្ជាតិខ្មែរនិងបរទេសលើកលែងតែក្រុមគ្រួសារនេះបញ្ជាក់តាមសេចក្តីប្រកាសដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានជាផ្លូវការនៅថ្ងៃទី3ខែមីនាឆ្នាំ2023ខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងនៃសេចក្តីប្រកាសរបស់អ្នកនាំពាក្យនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញអ្នកនាំពាក្យនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញមានកិត្តិយសសូមជម្រាបជូនទៅដល់សាធារណជនមេត្តាជ្រាបថាកាលពីព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2023ក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមទៅលើសំណុំរឿងប្រ მო ទ័នលេខ5642/1ចុះថ្ងៃទី3ខែកញ្ញាឆ្នាំ2017របស់អយ្យការអមសាលាដំបងរាជធានីភ្នំពេញដែលមានជនជាប់ចោតឈ្មោះកឹមសុខាភេទប្រុសកាលថ្ងៃទី27ខែមិថុនាឆ្នាំ1953ដែលត្រូវជាប់ចោតពីបទសន្តិតិភាពជាមួយនឹងបរទេសឬក៏បទឃុបឃិតត្រូវរើគ្នាជាមួយនឹងបរទេសប្រព្រឹត្តនៅប្រទេសកម្ពុជានិងទីកន្លែងផ្សេងទៀតកាលកំឡុងឆ្នាំ1993ដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2017តាមបញ្ញត្តិមាត្រា443នៃក្រមប្រ მო ទ័នក្រៅពីបានធ្វើសវនកម្មវិភាសាដេញដោលចំនួន66លើកចាប់ពីថ្ងៃទី15ខែមករាឆ្នាំ2020រហូតដល់ថ្ងៃទី21ខែធ្នូឆ្នាំ2022ក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមប្រ მო ទ័នលេខ182ម.ចុះថ្ងៃទី3ខែមីនាឆ្នាំ2023ដោយបានសម្រេចសេចក្តីដូចខាងក្រោមនេះ1ផ្ដំទីតោះជន់ជាប់ចោតឈ្មោះកឹមសុខាភេទប្រុសកាលថ្ងៃទី27ខែមិថុនាឆ្នាំ1953សញ្ជាតិខ្មែរដាក់ពន្ធនាគារកំណត់រយៈពេល27ឆ្នាំពីបទសន្តិតិភាពជាមួយនឹងបរទេសឬក៏បទឃុបឃិតត្រូវរើគ្នាជាមួយនឹងបរទេសប្រព្រឹត្តនៅប្រទេសកម្ពុជានិងទីកន្លែងផ្សេងទៀតកាលពីកំឡុងឆ្នាំ2010ដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2017ជាបទល្មើសប្រ მო ទ័ននិងត្រូវផ្ដំទីតោះតាមបញ្ញត្តិមាត្រា439និងមាត្រា443នៃក្រមប្រ მო ទ័ន2ផ្ដំទីតោះជន់ជាប់ចោតនៅទោះបន្ថែមដោយដកជាស្ថាពរសិទ្ធិបោះឆ្នោតសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតនិងសិទ្ធិធ្វើសកម្មភាពនយោបាយផ្សេងទៀតតាមបញ្ញត្តិមាត្រា405នៃក្រមប្រ მო ទ័ន3ដាក់ជន់ជាប់ចោតឲ្យស្ថិតនៅក្រោមវិធានការត្រួតពិនិត្យតាមផ្លូវតុលាការដោយត្រូវគោរពកាតព្វកិច្ចមួយចំនួនដូចខាងក្រោមនេះមិនត្រូវចាក់ចេញពីបរិវេណនៃលំនៅឋានផ្ទះលេខ97ផ្លូវលេខ313ភូមិ7សង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញលើកលែងតែមានការអនុញ្ញាតដោយព្រះរាជអាជ្ញានៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញ
មិនត្រូវជួបបុគ្គលណាម្នាក់ទាំងសញ្ជាតិខ្មែរនិងបរទេសដោយផ្ទាល់ឬដោយប្រយោលតាមប្រព័ន្ធបច្ចេកវិទ្យាក្រៅពីសមាជិកគ្រួសារលើកលែងតែមានការអនុញ្ញាតដោយព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញដោយយោងទៅលើតម្រូវការចាំបាច់តែប៉ុណ្ណោះកតបកិច្ចនៃវិធានការត្រួតពិនិត្យតាមផ្លូវតុលាការខាងលើនេះមានអនុភាពអនុវត្តភ្លាមចាប់ពីថ្ងៃប្រកាសសាលក្រមនេះរហូតដល់ពេលដែលសាលក្រមចូលជាស្ថាពរ4បង្កប់ឲ្យកងកម្លាំងនៃអគ្គស្នងការដ្ឋាននគរបាលជាតិប្រើប្រាស់សិទ្ធិអំណាចនិងតួនាទីរបស់ខ្លួននៅក្នុងឋានៈជាមន្ត្រីនគរបាលយុត្តិធម៌ដើម្បីធានាអនុវត្តនូវវិធានការត្រួតពិនិត្យតាមផ្លូវតុលាការដោយកំណត់ក្នុងចំណុចទី3នៃសេចក្តីសម្រេចខាងលើនេះក្រោមការដឹកនាំនិងសម្របសម្រួលដោយព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញ5នៅក្នុងករណីដែលមានការបំពាននៅកតាបកិច្ចនៃវិធានការត្រួតពិនិត្យតាមផ្លូវតុលាការតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញត្រូវស្នើសុំជាបន្ទាន់ទៅតុលាការមានសមត្ថកិច្ចឲ្យចេញនូវវិធានការឃុំខ្លួនជាបណ្ដោះអាសន្នទៅលើជនជាប់ចោតនៅនាំពាក្យនៃអัยការអមសាលាដំបងរាជធានីភ្នំពេញសូមបញ្ជាក់ជូនអំពីចំណុចសំខាន់ៗដែលមានមូលដ្ឋាននៅក្នុងសាលក្រមដូចតទៅទី1ការជំរុញនិងការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមិនមែនជាអំពើខុសច្បាប់នោះឡើយហើយសកម្មភាពនេះត្រូវបានធានាការពារដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាប៉ុន្តែតុលាការបានរកឃើញថាការជំរុញនិងការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលធ្វើឡើងដោយមានការជួយជ្រោមជ្រែងខុបខិតត្រូវរើគ្នានៅក្នុងផែនការសម្ងាត់ជាមួយនឹងរដ្ឋបរទេសឬភ្នាក់ងារបរទេសក្នុងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដោយប្រើប្រាស់កម្លាំងមហាជនឬធ្វើបដិវត្តពណ៌ផ្ដួលរំលំដូចនៅរដ្ឋខនិងរដ្ឋគោគឺជាអំពើខុសច្បាប់ដែលអំពើនេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សន្តិភាពសន្តិសុខជាតិស្ថិរភាពសង្គមនិងភាពសុខសាន្តរបស់ប្រជាពលរដ្ឋទាំងមូលក្នុងន័យនេះជនជាប់ចោតបានប្រើប្រាស់ការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមកធ្វើជាលេសឬក៏ជាឈ្នាន់នៅក្នុងការប្រមូលកម្លាំងមហាជនតាមក្របមធ្យោបាយដោយស្របច្បាប់និងមិនស្របច្បាប់សម្ដៅធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ក្រោមការខុបខិតត្រូវរើគ្នាដោយសម្ងាត់ជាមួយនឹងរដ្ឋបរទេសឬក៏ភ្នាក់ងារបរទេសទី2តាមសំណើរបស់មេធាវីរាជរដ្ឋាភិបាលតំណាងដើមម្ដងរដ្ឋបវេនីតុលាការពុំមានសរសេរឈ្មោះរដ្ឋបរទេសឬក៏ភ្នាក់ងារបរទេសនៅក្នុងសាលក្រមរបស់ខ្លួនឡើយតុលាការសម្រេចប្រើប្រាស់អក្សរតាំងចំពោះរដ្ឋបរទេសឬក៏ភ្នាក់ងារបរទេសតាមសំណើរបស់មេធាវីរាជរដ្ឋាភិបាលតំណាងដើមម្ដងរដ្ឋបវេនីដើម្បីធានាបាននូវទំនាក់ទំនងល្អនិងផលប្រយោជន៍ជាតិនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងកិច្ចការទំនាក់ទំនងអន្តរជាតិជាមួយនឹងរដ្ឋបរទេសជាមួយគ្នានោះដើម្បីធានាបាននូវទំនាក់ទំនងល្អនិងផលប្រយោជន៍ជាតិនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងកិច្ចការទំនាក់ទំនងអន្តរជាតិនិងដោយជៀសវាងឲ្យបាននូវការធ្លាយចេញនៃឯកសារជាតារាងអសរតាំងជំនួសការហៅឈ្មោះរដ្ឋបរទេសតឡាការកំណត់និងដាក់ឯកសារនេះជាឯកសារសម្ងាត់ដែលមិនត្រូវទម្លាយជាសាធារណៈនោះឡើយដូច្នេះផ្អែកទៅលើមូលដ្ឋាននេះជនណាឬក៏ភិក្ខុណាមួយដែលធ្វើឲ្យធ្លាយចេញឯកសារនេះជាសាធារណៈគឺត្រូវមានទោសដោយយោងទៅតាមក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទី3តុលាការបានសម្រេចមិនឃុំខ្លួនជនជាប់ចោតតាមមាត្រា353នៃក្រមនីតិវិធីព្រហ្មទណ្ឌដោយតំណាងអัยការបានស្នើសុំប៉ុន្តែដើម្បីធានារក្សាជនជាប់ចោតទុកជូនតុលាការចាត់ការតាមនីតិវិធីច្បាប់តុលាការបានសម្រេចដាក់ចេញនូវវិធានការចាំបាច់មួយចំនួនជំនួសឲ្យការឃុំខ្លួនដែលមានដូចជា1មិនត្រូវចាក់ចេញពីបរិវេណនៃលំនៅឋាន
ផ្ទះលេខ97ផ្លូវលេខ313ភូមិ7សង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញលើកលែងតែមានការអនុញ្ញាតពីព្រះរាជអាជ្ញានៃអាយកាអមសិលាដំបងរាជធានីភ្នំពេញនិង2មិនត្រូវជួបបុគ្គលណាម្នាក់ទាំងសញ្ជាតិខ្មែរឬក៏បរទេសដោយផ្ទាល់ឬដោយប្រយោលតាមប្រព័ន្ធបច្ចេកវិទ្យាក្រៅពីសមាជិកគ្រួសារលើកលែងតែមានការអនុញ្ញាតពីព្រះរាជអាជ្ញានៃអាយកាអមសិលាដំបងរាជធានីភ្នំពេញដោយយោងទៅលើតម្រូវការចាំបាច់តែប៉ុណ្ណោះអាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាពលរដ្ឋតាមការគួរធ្វើនៅរាជធានីភ្នំពេញថ្ងៃទី3ខែមីនាឆ្នាំ2023អ្នកនាំពាក្យនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវឹកពិសាវឹកបង្កើនធម៌ពលជំនួយការចងចាំបន្សាភាពស្រវឹង